Jika pernah salat គឺជាអ៊ីបាដាតដំបូងគេដែលអល់ឡោះស៊ុបហានូតាឡាបានដាក់មកលើយើងទាំងអស់គ្នាជាអ្នកឥស្លាមបន្ទាប់ពីអត់តូហ៊ីតហើយ salat នេះជាអ៊ីបាដាតដែលមានសារៈសំខាន់បំផុតនៅក្នុងសាសនាឥស្លាមរបស់យើងវាគឺជាសសរទ្រូងរបស់សាសនាវាជាទំនាក់ទំនងរវាងយើងនិងអល់ឡោះស៊ុបហានូតាឡាជាម្ចាស់របស់យើងហើយវាជាកតបកិច្ចដែលយើងត្រូវបំពេញចំពោះអល់ឡោះស៊ុបហានូតាឡាដ៏សំខាន់ហើយវាជាអ៊ីបាដាតដែលគេនឹងជំនួសជំរះមុនដំបូងគេបង្អស់នៅថ្ងៃគៀម៉ាត់នៅក្នុងចំណោមបណ្ដាអ៊ីបាដាតទាំងឡាយហើយសាឡាតនៅពេលដែលបុគ្គលម្នាក់ប្រតិបត្តិវាត្រឹមត្រូវដោយគាត់អនុវត្តត្រឹមត្រូវតាមពេលវេលាដែលគេកំណត់ដោយគាត់មានការខុសុនៅក្នុងសាឡាតរបស់គាត់ដោយគាត់អនុវត្តត្រឹមត្រូវតាមប្រការដែលជាវ៉ាជីបប្រការដែលជាសារ៉ាត់ប្រការដែលជារុកុននៅក្នុងសាឡាតនោះត្រឹមត្រូវសាឡាតរបស់គាត់នឹងមានប្រសិទ្ធភាពនៅក្នុងការជំរុញគាត់ឲ្យសាងនៅទង្វើល្អផ្សេងៗទៀតហើយសាឡាតមានប្រសិទ្ធភាពនៅក្នុងការហាមឃាត់គាត់អំពីប្រការអាក្រក់ផ្សេងៗនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានូតាឡាបានមានបន្ទូលថាវ៉ាកីមីសសាឡាតអ៊ីនសសាឡាតតានហាអានីលហ្វះសាអ៊ីវលមុនកោរវឡាហ្ជិករុលឡាហ៊អក្បរវឡាហ៊យ៉ាឡាមូម៉ាតស្នូនហើយជោអ្នកប្រតិបត្តិសាឡាតបាត់ប្រកាសណាស់សាឡាតវានឹងហាមឃាត់អំពីទង្វើអាក្រក់ផ្នែកសីលធម៌និងទង្វើអាក្រក់ផ្សេងៗហើយការតិកិតទៅជាមួយអាឡាហ៍ស៊ុបហានូតាឡាគឺមានលក្ខណៈធំធេងជាងគេបំផុតអាឡាហ៍ស៊ុបហានូតាឡាដឹងនៅអ្វីដែលពួកអ្នកកំពុងតែប្រព្រឹត្តសូរ៉ាអង្កាបូតអាយ៉ាតទី45យោងតាមអាយ៉ាតនេះបញ្ជាក់ប្រាប់យើងថាសាឡាតដែលត្រឹមត្រូវគឺនឹងមានប្រសិទ្ធភាពនៅក្នុងការរៀបរៀងបុគ្គលដែលប្រតិបត្តិសាឡាតនោះអំពីប្រការអាក្រក់ផ្សេងៗហើយនឹងមានប្រសិទ្ធភាពនៅក្នុងការជំរុញគាត់ឲ្យសាងទង្វើល្អផ្សេងៗ Sheikh Abdul Rahman As-Sa'di rahimahullah នៅក្នុងគម្ពីរ Tafsir របស់គាត់គាត់បានបកស្រាយពីមូលហេតុដែលបញ្ជាក់ថាសាឡាតគឺមានប្រសិទ្ធភាពនៅក្នុងការរៀបរៀងអំពីទង្វើអាក្រក់ផ្នែកសីលធម៌និងទង្វើអាក្រក់ផ្សេងៗទៀតនោះដោយគាត់បានបញ្ជាក់ប្រាប់ថាសាឡាតដែលត្រឹមត្រូវមានន័យថាសាឡាតដែលគ្រប់រុកុនគ្រប់សារ៉ាត់ហើយមានខុសុនៅពេលដែលបុគ្គលម្នាក់ប្រតិបត្តិសាឡាតនៅក្នុងលក្ខណៈត្រឹមត្រូវបែបនោះចិត្តរបស់គាត់នឹងពោពេញដោយពលឺចិត្តរបស់គាត់នឹងមានភាពស្អាតស្អំហើយអ៊ីម៉ានរបស់គាត់ជំនឿរបស់គាត់នឹងមានភាពកើនឡើងហើយកត្តានោះហើយដែលជំរុញគាត់ឲ្យមានភាពរឹងមាំនៅក្នុងការសាងទង្វើល្អផ្សេងៗហើយកត្តានោះហើយដែលជំរុញគាត់ឲ្យមានភាពរឹងមាំនៅក្នុងការកាត់បន្ថយប្រការអាក្រក់ផ្សេងៗហើយនៅពេលដែលគាត់ប្រតិបត្តិសាឡាតនៅក្នុងលក្ខណៈបែបនោះជាប្រចាំមានន័យថាអតិពលនៅក្នុងការជំរុញគាត់ឲ្យសាងទង្វើល្អហើយនឹងអតិពលនៅក្នុងការរៀបរៀងគាត់អំពីប្រការអាក្រក់នោះគឺនៅតែកើតមានជាប្រចាំសម្រាប់គាត់ហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមនៅក្នុងការប្រតិបត្តិសាឡាតគឺចាំបាច់ត្រូវតែធ្វើយ៉ាងណាឲ្យការប្រតិបត្តិសាឡាតរបស់យើងគឺមានលក្ខណៈត្រឹមត្រូវប្រសិនបើយើងប្រតិបត្តិសាឡាតត្រឹមត្រូវនោះមានន័យថាសាឡាតនោះនឹងមានប្រសិទ្ធភាពនៅក្នុងការរៀបរៀងយើងអំពីប្រការអាក្រក់ផ្សេងៗហើយនៅពេលដែលបុគ្គលម្នាក់គាត់នៅខំប្រតិបត្តិសាឡាតហើយគាត់នៅតែសាងនៅបាបកម្មឬទង្វើអាក្រក់ផ្សេងៗទៅនោះជួយឲ្យគាត់ពិនិត្យមើលសាឡាតរបស់គាត់ឡើងវិញថាតើគាត់ពិតជាបានប្រតិបត្តិសាឡាតនោះត្រឹមត្រូវឬអត់តើគាត់ប្រតិបត្តិត្រឹមត្រូវតាមពេលវេលាឬអត់តើគាត់មានខុសុឬអត់នៅក្នុងសាឡាតរបស់គាត់តែគាត់មានបំពេញនៅរកលសារ៉ាត់និងប្រការវាយាពេញលេញឬអត់នៅក្នុងសាឡាតរបស់គាត់ប្រសិនបើមានកង្វះខាតគាត់ត្រូវកែតម្រូវព្រោះអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាសាឡាតគឺរៀបរៀងគាត់ហាមឃាត់គាត់អំពីប្រការអាក្រក់ផ្នែកសីលធម៌ហើយនិងប្រការអាក្រក់ផ្សេងៗទៀត
ប្រសិនបើសាលារបស់គាត់មិនមានប្រសិទ្ធភាពបែបនោះទេមានន័យថាសាលារបស់គាត់គឺមិនមានលក្ខណៈពេញលេញដល់អល់ឡោះសុផានុតាឡាទទួលយកនោះទេ។ وصلى الله على نبينا محمد وعلى آله وصحبه أجمعين